Mom, you're floating away. ថ្ងៃហ្នឹងមកអ៊ំទូកលេងនៅជាយសមុទ្រអូយខ្លាចដែរប៉ុន្តែចង់សានៅប្រទេសមិចស៊ីកូគេដាំផ្កាកណ្ដាស់ច្រើនមែនតើបងប្អូនដែលនៅស្រុកខ្មែរអញ្ចឹងច្រើនអូយយោធនាអស់គឺថាគ្រប់ផ្ទះតែម្ដងចាប៉ុន្តែខ្ញុំស្រឡាញ់ត្រង់ផ្ទះគេធ្វើតាមភ្នំស្អាតមែនតើតែម្ដង This is the beach club straight ahead. We're not members. So Okay. we go around. Oh. So does everybody else. Come on, Juju. What are you gonna do today? Kite. និយាយទៅម៉ែក្មេកខ្ញុំនឹងគាត់អាយុ7ជាងហើយបងប្អូនប៉ុន្តែឲ្យតែលឺថាកូនប្រសាចង់ធ្វើអីអញ្ចឹងដឹងតែមកជាមួយហីដូចថាខ្ញុំចង់ទៅអ៊ំទូកលេងអីអញ្ចឹងគាត់បើកឡានជូនមកបន្ទាប់មកជួយលើកជួយអីនិយាយទៅអាយុ7ជាងមែនប៉ុន្តែគាត់នៅរឹងមាំណាព្រោះអីគាត់ជាមនុស្សម្នាក់គេហៅថា active គាត់ជាមនុស្សម្នាក់ចូលចិត្តធ្វើការដើរព្រៃដែរអីចឹងទៅសុខភាពគាត់រឹងមាំមែនតែម្ដងចាហើយពេលឥឡូវជូច្រើនជូចេញ ម្ដាយខ្ញុំហើយដល់ពេលឥឡូវខ្ញុំរបៀបដូចថាអាវហែលទឹកនឹងវាជាប់គ្នារូតអត់ចេញគាត់ជួយនិយាយទៅគាត់ជាមនុស្សម្នាក់ចិត្តល្អរស់រាយស្គាល់គាត់រាប់ឆ្នាំហើយមិនតែឮគាត់ល្អទេបងប្អូនចានិយាយទៅគាត់ជាមនុស្សម្នាក់ថាស្រួលងាយក្នុងការរស់នៅជាមួយ Yes Bye bye Nana Do you have a plastic bag for your phone? No និយាយទៅខ្ញុំធំធាត់នៅចិត្តទឹកស្ទឹងមែនប៉ុន្តែស្ទឹងវារៀងទូចអញ្ចឹងតែដល់ពេលមកអ៊ំទូកនៅលើសមុទ្រចេះបងប្អូនមានអារម្មណ៍ថាខ្លាចតែកន្លែងនេះឈប់លួចមើលគេញ៉ាយគ្នាបន្តិចសិនចាំទៅមុខទៀតចា Hi Da Đây Hola. Hola. See my friend Seabird, Yeah so cute also known as Longbeak. Yeah អ្នកទាំងអស់គ្នាដែលធ្លាប់អ៊ំទូកអាខៃអានេះនៅតាមសមុទ្រអត់បងប្អូននិយាយទៅនេះជាលើកទី1ហើយដែលខ្ញុំអ៊ំទូកខៃអាជិះម្នាក់ឯងព្រោះអីពីមុនមកធ្លាប់មានម៉ែក្មេកឬក៏ប្តីជិះជាមួយអញ្ចឹងណាតែដល់ពេលនេះម្នាក់ឯងគឺថាបែកញើសចូលខ្លួនភ័យមែនតើមកប៉ុន្តែចង់សាកចាThe current carries you right in here. Like we were just cruising right in. Yeah But go. I can't steer the boat while I'm. I'm coming Oh my god. Okay 1 second Okay coming back Hand it to me. Oh no. Bye choo choo Bye, mommy. Bye ចាមុននឹងបន្តិចយើងអ៊ំទូកនៅជាដល់ពេលឥឡូវចាប់ផ្ដើមចេញទៅក្នុងសមុទ្រធំចាតែផុតថ្មនឹងបន្តិចគឺសមុទ្រធំដល់ពេលខ្ញុំឃើញតែអញ្ចឹងចាប់ផ្ដើមដកដង្ហើមអត់ចាញ់មានអារម្មណ៍ថាទៅអត់ផុតត្រឡប់មកវិញយ៉ាងលឿនប្តីនឹងកូនទៅចោលប្រពន្ធបាយសិនហើយចាមកវិញគឺថាមកជ្រៀងវិញតែម្ដងចាគឺថាមានអារម្មណ៍ថាទៅសមុទ្រអាសមុទ្រធំនឹងមានអារម្មណ៍ថាគ្រាន់តែឃើញដកដង្ហើមអត់ចាញ់ហ្មងភ័យខ្លាចដល់ពេលអញ្ចឹងឲ្យប្តីហើយនឹងកូនទៅចោលខ្ញុំមកមើលគេញ៉ាយគ្នាអញ្ចឹងណាចាំពួកគាត់នៅជាសមុទ្រអត់ហ៊ានទៅទេបងប្អូនខ្លាចគឺថាខ្ញុំជាមនុស្សម្នាក់ខ្លាចទឹកទោះជាធំធាត់នៅចិត្តស្ទឹងក៏ដោយតែដឹងមិនទេឃើញអាទឹកធំល្វឹងល្វើយហើយយើងអង្គុយលើទូកទូចចឹងផងគឺថារត់តែខ្លាចលើសដើមចាដល់ពេលអង្គុយឃើញអាសត្វកវែងនេះបងប្អូនវានៅស្ងៀមមែនតែនចាំមើលពេលណាដែលមានត្រីហែលចិត្តវាជាមួយកចាប់យកតែម្ដងមើលទៅក៏សប្បាយមួយយ៉ាងដែរអូយសលេងកងបងប្អូនណាចាដល់ពេលឥឡូវដល់វេនបងថ្លៃម្ដងគាត់បើកឡានមកឈប់នៅនឹងទៅឲ្យខ្ញុំបើកឡានទៅផ្ទះវិញគាត់
ជីអាទូខៃយ៉ានឹងដើរលំហែអញ្ចឹងណានេះលើកទី1ណាបងប្អូនមកដល់ប្រទេសមិចស៊ីកូបើកឡានទៅផ្ទះវិញខ្លួនឯងគឺថាមានអារម្មណ៍ភ័យដែរប៉ុន្តែក៏មានអារម្មណ៍ថាអំនួតនឹងខ្លួនឯងតិចតួចដែរមានអារម្មណ៍ថាដូចថាបើកឡានទៅផ្ទះរកផ្លូវទៅផ្ទះឃើញអញ្ចឹងណាបងប្អូនព្រោះអីធ្លាប់តែជិះមួយម៉ែពុកក្មេកមួយប្តីមួយបងថ្លៃដល់ពេលនេះលើកទី1បើកឡានខ្លួនឯងទៅផ្ទះសំណាងដែររកផ្លូវទៅផ្ទះឃើញអត់វែងបងប្អូនចាជាចាំណាខួរក្បាលគេវាឆ្លាតរៀនបាននិទេសS ទាំងអស់ប៉ុន្តែរឿងបើកឡានខួរក្បាលរៀនឆ្លាតតិចតែតើចាពេលឥឡូវជម្រាបលាសុខសប្បាយអស់គ្នាណាបងប្អូន Take care